absolutely absolutely ប្រកបច្បាស់ absolutely impossible absolutely impossible ប្រកបជាមិនអាចទៅរួច all I need to do is earn money all I need to do is earn money អ្វីដែលខ្ញុំត្រូវធ្វើគឺរកលុយ Are you free tonight Are you free tonight តើយប់នេះអ្នកទំនេរទេ Are you married Are you married Are you married តើអ្នករៀបការហើយឬនៅ Be careful Be careful ប្រយ័ត្ន Be my girlfriend Be my girlfriend ធ្វើជាមិត្តស្រីរបស់ខ្ញុំ Better late than never Better late than never ពេលនេះយើងអាចអានថា better ឬក៏ better ក៏បានដែរគេមានតង់អាមេរិកតង់ព្រីទេសអញ្ចឹងណាយឺតប្រសើរជាងអត់មក Better luck next time Better luck next time សំណាងល្អពេលក្រោយ Can I have a day off Can I have a day off តើខ្ញុំអាចសម្រាកមួយថ្ងៃបានទេ Can I take your order Can I take your order តើខ្ញុំអាចទទួលការកម្មង់របស់អ្នកបានទេប្រយោគនេះជាភាគច្រើនគឺយើងប្រើនៅភោជនីយដ្ឋានពេលដែលអ្នកកម្មង់ម្ហូបគាត់ទៅទទួលកម្មង់ពីភ្ញៀវដែលទៅហូបអីចឹងណាគឺគាត់ប្រើប្រយោគហ្នឹង Can I take your order Can you give me a wake up call Can you give me a wake up call តើអ្នកអាច call ដាស់ខ្ញុំបានទេទូរស័ព្ទមកដាស់ណា Can you give me some feedback Can you give me some feedback តើអ្នកអាចឲ្យព័ត៌មានត្រឡប់មកខ្ញុំខ្លះបានទេ feedback ហ្នឹងបានន័យថាជាការឆ្លើយតបទៅវិញឧទាហរណ៍ថាការប្រើផលិតផលឬក៏ប្រើប្រាស់សេវាអញ្ចឹងតើយើងពេញចិត្តវាឬអត់តើវាល្អឬក៏មិនល្អឡើយណាអញ្ចឹងព័ត៌មានដែលប្រាប់មកវិញហ្នឹងគេហៅថា feedback Can you make it Can you make it តើអ្នកអាចធ្វើវាបានទេ Can I have a word with you Can I have a word with you តើខ្ញុំអាចនិយាយជាមួយអ្នកបន្តិចបានទេ Catch me later Catch me later Catch me later Catch me នេះមិនមែនចាប់ខ្ញុំទេណា Catch ហ្នឹងបានន័យថាតាក់ទងតំណែងមកតាក់ទងមកខ្ញុំពេលក្រោយ Make yourself at home Make yourself at home Make yourself at home ទុកដូចជាផ្ទះខ្លួនឯងទៅប្រយោគនេះគេប្រើពេលដែលមានភ្ញៀវមកលេងផ្ទះយើងអីចឹងណាកុំឲ្យគេមានអារម្មណ៍ថាកក់ក្ដៅគេថាចាត់ទុកជាផ្ទះខ្លួនឯងកុំអៀនកុំអីចឹងណានៃគេគឺអញ្ចឹងឯង Could I have the bill please Could I have the bill please សូមវិក័យប័ត្រគិតលុយ Could you drop me off at the airport Could you drop me off at the airport តើអ្នកអាចទម្លាក់ខ្ញុំនៅពលានយន្តហោះបានទេមិនដឹកយកទៅទម្លាក់ចោលជូនទៅអញ្ចឹងណាអ្នកទាំងអស់គ្នាខ្មែរយើងនិយាយថាយកទៅទម្លាក់បរទេសគេប្រើពាក្យនឹងដែរអង់គ្លេសប្រើពាក្យ drop នឹងដែរទម្លាក់ Could you speak slower Could you speak slower តើអ្នកអាចនិយាយយឺតជាងនេះបានទេ Could you take a picture for me Could you
take a picture for me តើអ្នកអាចថតរូបឲ្យខ្ញុំបានទេ Did you have fun Did you have fun Did you have fun តើអ្នកបានសប្បាយទេ Dinner is on me Dinner is on me ឡើយនេះបានន័យថាយើងជាអ្នកចេញលុយអាហារពេលល្ងាចហ្នឹងខ្ញុំជាអ្នកចេញលុយខ្ញុំជាអ្នកប៉ាវមិន dinner is on me យកអាហារពេលល្ងាចដាក់លើយើងណាពី it's on me ហ្នឹងបានន័យថា pay ថាយើងចេញលុយ Do you have a room available Do you have a room available តើអ្នកមានបន្ទប់ទំនេរទេ Do you have any hobbies Do you have any hobbies តើអ្នកមានចំណូលចិត្តទេចំណង់ចំណូលចិត្តឧទាហរណ៍ថាការស្ដាប់ចម្រៀងការដើរលេងការអានសៀវភៅអីផ្សេងដែលការចូលចិត្តធ្វើរបស់គាត់ Do you have some change Do you have some change តើអ្នកមានលុយអាប់ខ្លះទេឆេលេខនេះសំដៅទៅលើលុយអាប់ Do you often work out Do you often work out តើអ្នកហាត់ប្រាណញឹកញាប់ទេ work out បានន័យថាហាត់ប្រាណធ្វើលំហាត់ប្រាណហាត់កីឡា Don't bother Don't bother កុំរំខាន Don't get me wrong Don't get me wrong កុំយល់ច្រឡំលើខ្ញុំ Don't give up Don't give up កុំបោះបង់